មេរៀនទី20ការសម្អាតដៃក្នុងមេរៀននេះអ្នកនឹងរៀនសញ្ញាម្រាមដៃក្រចកកាត ធ្វើសញ្ញាជាមួយខ្ញុំម្រាមដៃម្រាមដៃក្រចកក្រចកកាត់កាត់លាងដៃពេលណាមុនពេលញ៉ាំអាហារក្រោយបង្គន់ចេញពីលាងដៃដូចម្ដេចប្រអប់ដៃស្រោចទឹកដុសសាប៊ូជាភាសាសញ្ញាសាប៊ូដុសបាតដៃម្រាមដៃដុសខ្នងដៃដុសសាប៊ូលាងក្រមាស្អាតជូត